ទស្សនកិច្ចជនជាទីមេត្រីនៅថ្ងៃទី11ខែមករាឆ្នាំ2020សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាតាមរយៈ Facebook ផ្លូវការរបស់សម្ដេចបានថ្លែងថាការនាំគ្នាចងចាំនិងគិតគូរដល់សន្តិភាពគ្រប់នីតិនឹងធ្វើឲ្យប្រទេសយើងមានសុវត្ថិភាពស្ថិរភាពនិងសន្តិភាពយូរអង្វែងសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាដែលជាបិតាសន្តិភាពនៅថ្ងៃទី11ខែមករាឆ្នាំ2020បានថ្លែងថាការនាំគ្នាចងចាំនិងកដាសន្តិភាពគ្រប់នីតិគឺនឹងធ្វើឲ្យប្រទេសយើងកាន់តែមានសុវត្ថិភាពស្ថិរភាពនិងសន្តិភាពយូរអង្វែងដែលជាបំណងប្រាថ្នារបស់ពលរដ្ឋខ្មែរគ្រប់រូបតាមរយៈ Facebook សម្ដេចតេជោហ៊ុនសែនបានថ្លែងអរគុណជនរួមជាតិដែលបានចូលរួមលើកដំកើងសន្តិភាពតាមរយៈការចារឹកទុកនៅពាក្យស្លោកដែលនៅដកជាប់ជាមួយពលរដ្ឋនិងអ្នកដឹកនាំកម្ពុជាគ្រប់ចំនួនគឺអគុណសន្តិភាពសម្ដេចបានបញ្ជាក់យ៉ាងដូចនេះថាម្យ៉ាងវិញទៀតការនាំគ្នាចងចាំនិងគិតដល់សន្តិភាពគ្រប់នីតិគឺនឹងធ្វើឲ្យប្រទេសយើងកាន់តែមានសុវត្ថិភាពស្ថិរភាពនិងសន្តិភាពយូរអង្វែងដែលជាបំណងប្រាថ្នារបស់ប្រជាជនខ្មែរគ្រប់រូបមានសន្តិភាពទើបមានអ្វីៗគ្រប់យ៉ាងមកទល់សព្វថ្ងៃឆ្លៀតឱកាសនៅចុងថ្ងៃសប្តាហ៍នេះសម្ដេចតេជោហ៊ុនសែនក៏បានជូនពរការធ្វើដំណើររបស់ប្រជាពលរដ្ឋមានសុវត្ថិភាពគ្រប់ទីកន្លែងនិងបានសប្បាយរីករាយជួបជុំក្រុមគ្រួសារក្នុងថ្ងៃសម្រាប់ចុងសប្តាហ៍ទាំងអស់គ្នាការលើកឡើងរបស់សម្ដេចតេជោហ៊ុនសែនបានធ្វើឡើងស្របពេលដែលប្រជាពលរដ្ឋជាច្រើនជាពិសេសអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook បានបង្ហោះទស្សនៈផ្សេងៗដែលផ្ដល់តម្លៃថ្លៃថ្លានិងនឹកឃើញដល់គុណសន្តិភាពរបស់ប្រទេសកម្ពុជានៅពេលដែលមានការបាញ់គ្នាទៅវិញទៅមករវាងអាមេរិកនិងអ៊ីរ៉ង់កាន់តែខ្លាំងបណ្ដាលឲ្យមានមនុស្សស្លាប់ជាច្រើននាក់កម្ពុជាធ្លាប់បានឆ្លងកាត់សង្គ្រាមរ៉ាំរ៉ៃរាប់ទសវត្សរ៍ជាពិសេសនៅដំណាក់កាលក្រោយសម័យសង្គមរាស្ត្រនិយមសង្គ្រាមរ៉ាំរ៉ៃនេះបានចាប់ផ្ដើមកើតឡើងចាប់តាំងពីមានរដ្ឋប្រហារទម្លាក់សម្ដេចនរោត្តមសីហនុនៅថ្ងៃទី18ខែមីនាឆ្នាំ1970និងបន្តធ្វើឲ្យកម្ពុជាវិនាសហិនហោចស្ទើរតែទាំងស្រុងនៅពេលដែលខ្មែរក្រហមផ្ដួលរំលំរបបលន់នល់នៅថ្ងៃទី17ខែមេសាឆ្នាំ1975ដែលរបបកម្ពុជាប្រជាធិបតេយ្យក្រោមការដឹកនាំរបស់ប៉ុលពតបានសម្លាប់ប្រជាពលរដ្ឋខ្មែរស្លូតត្រង់រាប់លាននាក់ទម្រាំបានសន្តិភាពពេញលេញរយៈពេលជាង21ឆ្នាំមកនេះថ្នាក់ដឹកនាំកម្ពុជាបានខិតខំយ៉ាងខ្លាំងនិងយ៉ាងលំបាកនៅក្នុងការស្វះស្វែងបញ្ចប់សង្គ្រាមហើយយុទ្ធជនចំនួនមុនក៏បានបូជាសាច់ស្រស់ឈាមស្រស់អស់មិនតិចនោះដែរ